coba, kita coba. Kita pernah ada coba. Ini yang kuap-kuap ya, kita.
ដំណើរនិមន្តនៃប្រទេសជាប្រទូនគណៈគ្រូបង្រៀនក្រុមការងារសាមណាសានាវត្តលក្ខិរិយដុំមានជ័យស្រីវង្សារាមរង្គួរស្រុកជាហើយដែលបានចូលការបន្តប្រឡងនាវត្តសិលត្រោតមកទៅរដ្ឋជាតិកម្ពុជាមានដោយសេចក្តីគោរព